គ្រូយងគីជោគាត់ឲ្យការវិសិទ្ធទៅបរោះហ្នឹងហើយបរោះហ្នឹងគាត់ជាសមាជិកវិហារដំណឹងល្អសុខគ្រប់នៅប្រទេសកូរ៉េខាងត្បូងហ្នឹងដល់ពេលចៃដន្យនេះបរោះម្នាក់ហ្នឹងគ្រូថ្នាក់ចរាចរណ៍គាត់មានការហ្នឹងមែនទេមែនបញ្ហាឯកាទេបញ្ហារឿងទៅកង់ឡានដែលកិនគាត់ហ្នឹងអត់ចង់យកគាត់ទៅប៉ែទេគឺចង់ឲ្យគាត់ស្លាប់គឺដឹកគាត់ទៅដឹកគាត់មកអញ្ចឹងណាដឹក4ជុំប្រទេសកូរ៉េ4ជុំទីក្រុងណាដូចថាក្រវ៉ាត់ក្រុងភ្នំពេញហ្នឹងបើកឡានជុំវិញក្រវ៉ាត់ក្រុងហ្នឹងជុំធ្វើម៉េចឲ្យបរិសុទ្ធស្លាប់ដើម្បីឲ្យបងលុយតិចកាលណាយកចូលពេទ្យបងលុយច្រើនថ្លៃជាបាទអញ្ចឹងតកងឡានហ្នឹងមានកម្រិតខូចដល់ប៉ូលីសវាចម្លែកប៉ូលីសគេកម្មបាទគឺឆ្ងល់ឡានហ្នឹងបើកទៅហើយប្រហែលជា1ម៉ោងវិញម្ដងហ្នឹងទៀត1ម៉ោងម្ដងហ្នឹងទៀតអញ្ចឹងឡានហ្នឹងមានបញ្ហាអីហ្នឹងអញ្ចឹងគេឲ្យប៉ូលីសយាមផ្លូវចាប់ឡានឆៃទៅឃើញមានបរិសុទ្ធម្នាក់ដែលគួរណាត់រាចរនៅក្នុងឡានហ្នឹងហើយបានគេយកទៅមន្ទីរពេទ្យហើយដល់ពេលឆៃទៅមានអាការវិសិទ្ធនឹងមួយដែលតាក់តងទៅហើយក៏អញ្ជើញលោកគ្រូហ្នឹងមកអត់ទាំងយប់ហ្នឹងឯងដល់ពេលលោកគ្រូហ្នឹងមកដល់គាត់លុតជង្គង់ក្បែរក្រែហ្នឹងទៅគាត់អធិដ្ឋានសូមព្រះបវរបិតាប្រទានឲ្យបរោះដែលគ្រូថ្នាក់ចរាចរណ៍ហ្នឹងដឹងខ្លួនមកជួបទូបង្គំ15នាទីមកហើយបរោះហ្នឹងក៏ដឹងខ្លួនបន្ទាប់ពីគាត់សូមក្នុងនាមព្រះយេស៊ូវឲ្យដឹងខ្លួនដល់ពេលដឹងខ្លួនរួចគាត់ក៏និយាយប្រាប់បរោះថាបងអូនប្រុសបងឯងត្រូវសម័យឲ្យឃើញថាបងឯងគឺជាកីឡាករដែលកំពុងតែរត់នៅកីឡាឋានអូឡាំពិកណាហើយជាពីជំងឺសុខភាពល្អដល់ខ្ញុំជឿសម័យអត់ឃើញលោកគ្រូថាសម័យម្ដងទៀតសម័យឃើញនៅថាកំពុងតែរត់ហើយជាពីជំងឺហើយប្រហ្នឹងក៏ថាសบายឃើញហើយអញ្ចឹងលោកគ្រូពេទ្យបានហើយសូមព្រះប្រទានឲ្យគាត់ដូចបានដូចឆ្នាំដែរអញ្ចឹងគ្រាន់តែសុំប៉ុណ្្នឹងរួចសុំក្នុងនាមព្រះយេស៊ូវហើយក៏ឲ្យគាត់ចូលទៅក្នុងការវះកាត់ហើយបានមួយអាទិត្យជាដែលលោកគ្រូពេទ្យថាកកឈាមពេញពោះវៀនអញ្ចឹងហើយមិនគួរថាមួយអាទិត្យជាទេគូតា3ខែមិនដល់ជាផងតែបាយជាមួយអាទិត្យជាដើរបាន2អាទិត្យចេញពីពេទ្យបានវាជារឿងមួយអស្ចារ្យគាត់ថាអញ្ចឹងណាហើយរឿងបរោះម្នាក់ដែលបត់ជើងធំមកមានបញ្ហាដុះសាច់ហ្នឹងគឺគេអញ្ជើញសមាជិកវិហារចាស់ទុំហ្នឹងយកមកអធិដ្ឋានឲ្យតែគាត់អត់ជឿព្រះយេស៊ូវទេណាប្រពន្ធកូនជឿតែគាត់អត់ជឿទេគាត់ជាឪពុកនឹងអត់ជឿទេហើយគេក៏ហៅមកអធិដ្ឋានដាក់ដៃលើទៅសូមព្រះជាម្ចាស់អត់ទោសបាបឲ្យគាត់ហើយសូមព្រះជាម្ចាស់ប្រោះគាត់ឲ្យបានជាអញ្ចឹងណាបាទហើយគេមកអធិដ្ឋានគាត់បានមកទឹកហើយក៏ព្រះប្រទានសុបិនឲ្យ3នាក់ប្តីប្រពន្ធកូនប្តីនឹងយល់សប់ឃើញថាជុះអាចទៅធ្លាក់អាដុំនឹងពីកកូតហើយអាកូននឹងយល់សប់ថាបានយកអាស្បោងនឹងទៅបោះចោលប្រពន្ធយល់សប់ថាបានលើកថោនឹងយកទៅចាក់ចោលអញ្ចឹង3នឹងតគ្នាហើយយល់សប់តដល់អញ្ចឹងគេទៅពិនិត្យឡើងវិញទៅស្រាប់តែឃើញថាសាច់នឹងវាទៅបាត់អាមហារីនឹងទៅបាត់ហើយគូពេទ្យគ្រាន់តែវះគូនឹងបន្តិចទៀតអញ្ចឹងនេះជាចំណុចដែលខ្ញុំថាអ្នកគ្រូមានបងប្អូនដែលជឿហ្នឹងសូមឲ្យគាត់មកអធិដ្ឋានឲ្យអញ្ចឹងបានខ្ញុំប្រាប់អ្នកគ្រូថាឲ្យហៅបងប្អូនមកជួយអធិដ្ឋានឲ្យអញ្ចឹងណាហៅមកដាក់ម្លានមកជួយអធិដ្ឋានឲ្យហើយណា